บาดอรยะเปจึงดับชนำกลองมันนี่ดับบอลบังกะพิจารณ์ตะบานเกสควอลทาจีกันไลน์ดาวจมรงจมระได้เชียนดอลกาปลาอำเภอหังซาปีสำนักอาญาโทกรงพนมเปญแต่เรือเนี่ยบังกะได้ซาขนมรูมีนกาวีดอมหนึ่งกาดาปุนตันีกิจดามบาดหมดดอลเปนี่ในซอลเนี่ยบังกะมวยครูซาได้กลมปุงรูนึกขนมสถานพิบลุมบาลลำบันกันดาลเวียกซัด เนื่องมันตัวตัวบานดำนอสไรซ้อมรุมปีสลาริชนีพนมปิ้งเหล่าเตบัดตาชีวิตเนี่ยบังเกาะมวยกรุซานี่รู้เนื้อประชมนังปัญหาไว้คละขณะตนเติมรงจำดำนอสไรปีสลาริชนีพนมปิ้งออกจีงมวยตัวสวัสดิ์มองนี้บัดชีบันตอร์ตีนิสส่งเชิญลูนันเนียงตัวสนาศักดิ์ดีริการึงนี่ระบอบเนี่ยใส่โซชีวิตด้วยต่อเติม เป็นเนี่ยทัวร์ดำน้ำตัวไปคางตัวบงระบอบวิฮีจามบังเกาะขนมกรงพนมปิ้ง นู่นเนี่ยนังเคยเตะเนี่ยบังเกาะมวยขนองเตยซักเล็บตรอกบ้านเนื้อซอสแต่ดำโบ๋แต่มีนุ่งประมวยเนี่ยกำปองรูนเนื้อกันได้กันได้ในช่างง่ายปีเนี่ยบังเกาะเซนเตียนได้ตัวบานพลองหนึ่งใดนี่คือจิตเตะลูกคำจันท้าได้เพริยกำปองมีนจุงเนื้อประจำกายรวมหนึ่งก้นบุญเนี่ยมือเตอร์บ้าไอ้กระดาษเหมือนเต้นกำปองกระดาษเนี่ยได้ชมกันปังเสียงกำปองเรียเนี่ยเห็นไหมบ้าช่วยอันนั้นโซ่กอดห้องลูกเลยนะอะไรอะไรปูเลือกบานนะน่ะนะโกนกอดนะเห็นไหม หลายกอดเด็กจวบหนึ่งตะโบ้เลยน้องมองโพนะเฮ้ยกอดโชว์ตัวตะโบ้แล้วนะนั่งเลยกอดโชว์อะไรเนี่ยนั่นกระดาษนั่นเนี่ยเฮ้ยบ่าบ่าแล้วมือกอดนะบ่าบ้าแมนเต้นจีนอบชนะหมกนี้ครูซ่าลูกเคิมฉันท้าเราบังคับจะดูในขนมเตี๊ยบบะใบมวยนี้เลือดวิลซัดเตียงขมิ้นตึกขมิ้นเพลออากิสนีปราประกร้อยกรมพลสุกากูระบาดโลกออกเนี้ยลาวเหม่งขิน ตัวบ้านสถิติบิดาทับปีบาสบ่มใส่หลบบังเกาะดำใบอภิวัตกาวพิชนำปีปอนปรำใบลูกเข้มจันท้าในเยธาเป็นปุกวัดจ้องจูจูเปียสมัยลาวิงกรมสันติศกรมพ้นสุกากูหามกวัดมันเอาถือเลือกปีนี้กรมพ้นกอดเฟือระบอมปวดจมจิตได้ทลีเปียสมัยระบอกวัดแทนติดการรู้เนื้อขนมสถานอภิบาสนี้เฟือไอครูซาบุยนี้บารมปีสวัสดิ์เพียบตอคลุน น่าคือซาเนี่ยเวทีนี้ตัวสมัยนั้นพี่ฮะในหัวเขาเลยเด็กคืนตัวผมไม่ใช่จะอีบสมัยยังลุงโจพี่ฮะก่อนอ่ะล้างเช้านั่งชอบบ้านก็เข้าบ้านน้องบ้านต่างกุยในที่ว่างานลุงโจเลยถึงวันจังมาคาแข้งเรียงขยำมันเอาอย่างเยอะพี่ฮะเสียเทแท้เหมือนดังที่ไงนาเสียนึงมองนาเปลนาเสียนึงคือเธอหลุมสกัดสลับไปต่างเสียเขาเหมือนกลุ่มดังไอ บอกปกโก้บอกครูใครนี่เขาบอกไปแต่ยังนึงย้ำต่อสาสัวสายชาแยกย้ำตอนนั้นด้วยสลากกรมคนนำเรื่องเดียวหัดไอ้ผมเรียนเสร็จเนี่ยบอกครูบอกไอ้เจ้าบอกเสร็จแยกย้ำสลากหนังสือสารเนี่ยนั่นเนี่ยตัวเขาใจการอภิวัตน์ดำบอลเบิ่งเกาะเฟื่องเนี่ยเบิ่งเกาะมวยครูสารนี้และครูนกรอหลุมบ้า เปคลาสเตอร์ดาวเรืองเอ็ดใจยกตัวโดยยกลุยดำใบกดกรุงกรูซาหายเปคลาสติดกวาดเตลียงจ้าเนวอดร้อนหนึ่งบ้านมาหบอาหารคละออยโก้หนึ่งประปุนหบดำใบดอกตัวเพียบใส่เคลื่อนประจำทั้งไงจำในประปุนกวาดเรือในจำเตี้ยคล้ายเมียนซอนเตยสกรมหุ่นมวยชูชายรูเรือบำบัดพัวต่างนูดำนอสไรหนึ่งมันเมียนสำหรับกรูซากวาดเลยบ่อระวีจีฮาสปรามชนามรูปนี้ทาสถานอภิเษกระบอกกรูซากวาดนี่เป็นสับทั้งไงนี่คือมันคอปีรัวในขนมระบอบประลายปุ๋ยซักไมกระห้อมประมาณเลย ย้อนกับฟงจับกบสหงายเนี่ยบองจมจิตบองกับผู้เจียงใบไม้ไฮฮมปวดจมจิตต่างอ้อได้อัดมีนตักมีนเพลิงในเวทีเตี้ยสบายเนี่ยโดยในกบบะบะซ้อมบากบต่างอ้อเลือดจีนวันพอพอที่ขยำอ่ะหงายเนี่ยจับกบอันเจียงในซาเนี่ยเริ่มก็ในซาในกรมหุ่นโซกาเป็นกลางกรมคบคัดมือกรมหุ่นโซกาเป็นพลันใดเนี่ย ให้พลันพลันได้บอกข้ามาเยอะสำนองซ้ำรุ่มขยำเหมือนโยกิเจตเทพตกบกเหมือนขยำเจียจันทรายมองยิ่งดับชนามนั่งอ่ะกระดูกจุนไอ้ดำอับบาลในขณะอับบาลในชนิดนุ่มเป่งก้ามัดโทสำนองในโลกเคิมจันทาจากบ้านปีสลากรงพนมเป่งในกรมหุ่นคือสลบติดตามจมน้าระบอลิกัดอาเกะในยูกะทานในกระทรวงแดนเดย์คือโลกเซิงโลดสนาส้มกิจอันตรากรมเถอะไปบาลกรงพนมเป่งก้าปีเปียกันด้าคายอุสเพียขนมจมน้านุ คือสนาปลอสำนองจิตตะประมวยเมินดอลลาร์สหรัฐอเมริกหนึ่งในกรรมสิทธิ์จำนวนใบพลองนอกครูซาลูกคำจันท้าในกบ้ายในสไลเกิลบันนี้ได้เตะกรมหุ้นสุกากุบ่มซัดกราลกรอบแต่งได้นำเตี้ยก้าวไปดับชนะมุนปนใต้สำนานี่ตะวันสลาดิธนีพนมเป่งปะดิแสนสลาครั้งเกิดพนาสำนาไอขยำปีพลองยำทาขยำเหมือนโยตี้ยำซ้ำใบพลองไอเลยเหมือนเลยโดยจำนาปีซุงนั้นใบเจียงมาขยำประตูโยบาน
តាំងពីហ្នឹងបានរហូតជាប់ថាកន្លះឆ្នាំអត់មានឃើញហើយទៅចរចាទៅអីទៀតហើយនឹងមានតែពាក្យគឺពេលណាក៏ចឹងដែរគេតែងតែមានជំនាញខ្ញុំគេថាប្រសិនបើសិនជាខ្ញុំមិនព្រមយកសំណងដូចជាផ្ដល់ឲ្យពីខាងទេគេនឹងចាប់សំណុំរឿងខ្ញុំបងបាទគឺតែអ្វីដែលយើងធ្លាប់រកមកឃើញកន្លងមកគឺមានប្រមាណប្រហូតទៅដល់ជាង400ប្លង់បាទដីចំណេបាទអញ្ចឹងនេះសួរថាយើងទុកដីចំណេនឹងធ្វើអីមិនដាក់ដោដោះដោបញ្ចោពួកគាត់ចូលទៅក្នុងកន្លែងហ្នឹងទៅហើយតំណាងសហគមន៍បឹងកក់លោកច័ន្ទពុទ្ធិស័កដែលតែងតែឆ្លៀតទៅសួរសុខទុក្ខលោកខឹមចន្ទាឲ្យដឹងថាស្ថានភាពរស់នៅរបស់អ្នកបឹងកក់មួយគ្រួសារនេះពិតជាលំបាកវេទនាតំណាងអ្នកបឹងកក់រូបនេះសម្ដែងក្តីបារម្ភពីសវត្ថិភាពគ្រួសាររបស់លោកខឹមចន្ទាទាំងផ្ទះមិនអាចជួសជុលឡើងវិញបានហើយថែមទាំងគ្មានទឹកភ្លើងប្រើប្រាស់ដោយអ្នកភូមិផ្សេងទៀតអូអាហ្នឹងយើងឃើញថាខុសគ្នាឆ្ងាយគាត់រស់នៅតែឯងថាដូចជាសត្វអញ្ចឹងរស់នៅក្នុងកដាប្រៃកដាវាខ្សាច់បបដល់វាខ្សាច់អញ្ចឹងទៅរីឯវិជាប្រដ្ឋដែលទទួលបានប្រង់ហើយគាត់រស់នៅជួបជុំគ្នាក្នុងភូមិមានសភាពអ៊ូអរទាំងមានថែថាណាពាន់ដែលមានទឹកមានភ្លើងហើយអ្នកខ្លះមានទឹកមានភ្លើងដែរហើយអ្នកដែលមិនទាន់មានផ្លិតទឹកភ្លើងរត់ក៏អាចមានលទ្ធភាពជាវពីគ្នាបន្តតជាប់ជាប់គ្នានឹងអាចប្រើប្រាស់បានតែដល់ឡើយគាត់គឺពិបាកណាស់បាទគឺរែកពីទីឆ្ងាយហើយផ្លូវនោះក៏ត្រូវគេបិទជុំវិញអស់ទៅតែជ្រៀតជ្រកតាមកលៀតដបងហើយបានគាត់អាចចេញទៅបានហើយយើងមើលទៅសម្រាប់ជីវិតនៃការរស់នៅរបស់គាត់ហាក់ដូចជាកណ្ដោចកណ្ដែងសំដោកសំរែងមែនទេចំពោះរឿងនេះប្រធានគ្រប់គ្រងការិយាល័យក្លបមើលសិទ្ធិមនុស្សនៃអង្គការ Ligado លោកអំសមត្ថយល់ថាសាលារដ្ឋាភិបាលភ្នំពេញនិងអាជ្ញាធរពាក់ព័ន្ធគួរជួយពន្លឿនដោះស្រាយជូនអ្នកបង្កក់មួយគ្រួសារនេះដើម្បីឲ្យគាត់បានតាំងទីលំនៅថ្មីរស់នៅប្រកបដោយភាពថ្លៃថ្នូរដោយពលរដ្ឋឯទៀតបញ្ហាបង្កក់នេះគឺរដ្ឋាភិបាលនិងអាជ្ញាធរក្រុងដោះស្រាយបានស្ទើរតែថាស្ទើរតែចប់ទាំងស្រុងហើយហើយនៅសល់មួយគ្រួសារនេះគួរតែពន្លឿននៃការដោះស្រាយធ្វើការចរចាដោះស្រាយគ្នាដើម្បីឲ្យទទួលយកបានទាំងអស់គ្នាបើបញ្ចប់ទៅនៅរឿងនេះទៅទី1គឺវាមិនមានកង្វល់នឹងហានិភ័យឬក៏គ្រោះថ្នាក់កើតឡើងចំពោះគ្រួសាររបស់គាត់ដែលកំពុងតែស្ថិតនៅក្នុងភាពប្រឈមដូចបច្ចុប្បន្ននេះណាបើសិនជាបាក់រអិលឬក៏អីវាអាចសកត់ប៉ះពាល់ទៅដល់មនុស្សប៉ះពាល់ដល់អីហើយបញ្ហាទី2ខ្ញុំគិតថាបញ្ហាបង្កក់នេះវារ៉ាំរ៉ៃហើយហើយយើងដោះស្រាយស្ទើរតែចប់ទាំងស្រុងនៅសល់មួយគ្រួសារអីខ្ញុំគិតថាវាគួរតែបញ្ចប់ត្រឹមហ្នឹងហើយគួរតែធ្វើការចរចានេះទៅដើម្បីឲ្យទទួលយកបានទាំងអស់គ្នាទៅហើយគិតមើលអំពីហានិភ័យអ្វីដែលអាចនឹងកើតឡើងសម្រាប់គ្រួសារគាត់នឹងផងដែរបាទចាំពីមុខវិមានសន្តិភាពអាគារនយោបាយរំត្រីនៅឆ្នាំ2008រដ្ឋាភិបាលកម្ពុជាសម្រេចយល់ព្រមផ្តល់ដីតំបន់បឹងកក់ឲ្យក្រុមហ៊ុនស៊ីកាគូដើម្បីអភិវឌ្ឍលើផ្ទៃដីសរុបជាង133ហិកតាក្នុងរយៈពេល99ឆ្នាំក្នុងទឹកប្រាក់វិនិយោគចំនួន79លានដុល្លារក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកសិទ្ធិមនុស្សរិះគន់ថាគម្រោងនេះបានធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋប្រមាណ4000គ្រួសារហើយប្រជាពលរដ្ឋជាង3000គ្រួសារបានសម្រេចចាកចេញពីលំនៅឋានទាំងបង្ខំជាថ្នូរនឹងទឹកប្រាក់សំណង8000ដុល្លារនិង2លានរៀលដែលផ្ដោតដោយក្រុមហ៊ុនចំនួនដីធ្លីដល់ចម្រងចម្រាស់នៅតំបន់បឹងកក់នេះលោកហ៊ុនសែនក៏បានប្រកាសជាសាធារណៈបញ្ជាទៅសាលាក្រុងភ្នំពេញឲ្យដោះស្រាយបញ្ចប់ចំនួនឲ្យពលរដ្ឋតាមរយៈនយោបាយស្បែកខ្លាដែលត្រូវឆ្លៀតដីឲ្យពលរដ្ឋនៅតំបន់បឹងកក់ដែលចង់រស់នៅនិងអភិវឌ្ឍនៅនឹងកន្លែងតាមអនុក្រឹត្យលេខ183ផ្ដោតដីទំហំ 12.4 ហិកតាកាលពីឆ្នាំ2011ប៉ុន្តែចំណាត់ការដែលមានការដាក់ចេញជាអនុក្រឹត្យផងនោះហាក់គ្មានប្រសិទ្ធភាពដើម្បីបញ្ចប់ចំនួនបានទាំងស្រុងឡើយគណៈតំណាងអភិបាលក្រុងភ្នំពេញត្រូវបានលោកហ៊ុនសែនដោះដូរដល់ទៅ3លើកចាប់តាំងពីលោកកែបជក់ទេម៉ាដល់លោកប៉ាសជីវិតវងហើយមកដល់ពេលនេះគឺលោកខួងស្រេងបើទោះបីជាត្រូវរស់នៅក្នុងស្ថានភាពលំបាកបែបនេះទៅមុខទៀតក្តីលោកខឹមចន្ទាថាក្រុមគ្រួសាររបស់គាត់នៅតែបន្តតស៊ូទៅទៀតលុះត្រាតែទទួលបានដំណោះស្រាយជាដីកម្មសិទ្ធិនិងថវិកាមួយចំនួនពីសាលាក្រុងភ្នំពេញអ្នកបង្កក់មួយគ្រួសារនេះស្នើទៅលោកហ៊ុនសែននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ឲ្យជួយដោះស្រាយបញ្ចប់ចំនួនឲ្យគាត់ផងដើម្បីឲ្យកូនគាត់មានឱកាសរៀនសូត្រជាប់លាប់និងរស់នៅក្នុងភាពថ្លៃថ្នូរដោយអ្នកបង្កប់ផ្សេងទៀតដែលទទួលបានដីនិងប្លង់ហើយនោះលោកខឹមចន្ទាស្នើសុំសម្រាប់ជននានាជួយផ្ដល់ស្បៀងអាហារដល់ក្រុមគ្រួសាររបស់លោកព្រោះសប្ដាហ៍ថ្ងៃនេះគ្រួសារលោកកំពុងរស់នៅក្នុងភាពខ្វះខាតយ៉ាងខ្លាំងនាងខ្ញុំសុជីវីអាស៊ីសេរីប្រធានាធិបតី Washington
ចលនាជាទីមេត្រីក្រុមហ៊ុននាំអង្គការចិនរបស់កម្ពុជាដែលអះអាងថាជាតំណាងឲ្យកសិករជាង 20,000 នាក់បានដាក់លិខិតតវ៉ាទៅសហគមន៍អឺរ៉ុបស្ដីពីគម្រោងដាក់គំនាបពន្ធដារលើការនាំចិញ្ចឹមអង្គការនាយកប្រតិបត្តិក្រុមហ៊ុន Signatures of Asia លោកច័ន្ទសុខៀងត្រូវបានកាសែតនៅក្នុងស្រុកចុះផ្សាយនៅថ្ងៃទី29ខែវិច្ឆិកាថាលោកបានដាក់លិខិតតវ៉ារួចហើយទៅកាន់ស្ថានទូតសហគមន៍អឺរ៉ុបនៅកម្ពុជានិងសហគមន៍អឺរ៉ុបនៅទីក្រុង Brussels នៃប្រទេស Belgium ដើម្បីឲ្យសហគមន៍អឺរ៉ុបពិចារណាឡើងវិញលើគម្រោងដាក់គំនាបពន្ធដារលើការនាំអង្គការចិញ្ចឹមពីកម្ពុជានេះកាលពីពេលថ្មីៗនេះក្រុមហ៊ុននាំអង្គការចិញ្ចឹមដល់ល្បីឈ្មោះមួយគឺក្រុមហ៊ុន Emru Rice ក៏បានដាក់លិខិតផ្លូវការមួយដែរទៅសហគមន៍អឺរ៉ុបដើម្បីតវ៉ាពិនិត្យឡើងវិញលើការយកពន្ធដារការនាំអង្គការចិញ្ចឹមទៅលក់នៅសហគមន៍អឺរ៉ុបចាលោកច័ន្ទសុខៀងបានបញ្ជាក់ថាមូលហេតុតវ៉ានេះដោយសារតែក្រសួងពាណិជ្ជកម្មរបស់សហគមន៍អឺរ៉ុបចាប់ផ្ដើមសើរើឡើងវិញលើអង្គការកម្ពុជាតាមបណ្ដឹងរបស់ប្រទេសអ៊ីតាលីដែលបានរកឃើញថាអង្គការកម្ពុជាមានសក្តានុពលបានធ្វើឲ្យប៉ះពាល់ដល់កសិករនៅក្នុងប្រទេសអ៊ីតាលីលោកបន្តថាអង្គការអ៊ីតាលីជាប្រភេទអង្គការសហើយអង្គការរបស់កម្ពុជាដែលនាំចេញទៅអឺរ៉ុបនោះគឺជាប្រភេទអង្គការក្រអូបដែលអ៊ីតាលីដាំដុះពុំបានក្តីបារម្ភរបស់ក្រុមហ៊ុននាំអង្គការចេញទាំងនេះគឺស្របពេលដែលសហភាពអឺរ៉ុបកំពុងតែអនុវត្តនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធទំនិញគ្រប់មុខលើកលែងតែគ្រឿងសព្វាវុធឬ EBA ពីកម្ពុជាក្នុងនោះរួមមានការនាំចេញអង្គការនេះផងដែរបញ្ហានៅគ្រោះពន្ធ EBA នេះក៏ដោយសារតែបញ្ហារំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនៅកម្ពុជាចាក់ក្នុងរយៈពេល10ខែនៅក្នុងឆ្នាំ2018កម្ពុជាបាននាំអង្គការចំនួន430,000តោនទៅក្នុងនោះប្រភេទអង្គការក្រអូបមានជិត 80% ហើយសហគមន៍អឺរ៉ុបទិញអង្គការរបស់កម្ពុជាជិត 50%ចាក់ជាបន្តទៅទៀតនេះចានេះខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយនឹងប្រធានសហព័ន្ធសហគមន៍កសិករកម្ពុជាចាលោកថេងសាវឿនអំពីរឿងនេះបន្ថែមទៀតចាសូមជម្រាបសួរលោកថេងសាវឿនចាបាទសូមជម្រាបសួរអ្នកស្រីសុជីវីនិងសូមជម្រាបសួរដល់ប្រិយមិត្តដែលកំពុងតាមដានទស្សនាកម្មវិធីទូរទស្សន៍របស់វិទ្យុអាស៊ីសេរីទាំងក្នុងក្រៅប្រទេសផងដែរបាទចាលោកថេងសាវឿនសូមលោកជួយបញ្ជាក់បន្ថែមតើហេតុអ្វីបានជានាំឲ្យមានការដាក់គំនាបការនាំការទាយកពុនពីការនាំអង្គពីកម្ពុជានឹងទៅសហភាពអឺរ៉ុបនឹងចាជាការបិទហើយនៅប្រហែលជាប្រិយមិត្តក៏ដូចជាប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដឹងហើយថាក្នុងរយៈពេលប្រហែលខែមុននេះគឺមានការចុះវាតម្លៃរបស់ក្រមការស្វែងរកការបិទរបស់សហភាពអឺរ៉ុបរួមជាមួយនឹងសេចក្តីសម្រេចរបស់សមាជិកសភារបស់សហភាពអឺរ៉ុបនៅទីក្រុង Brussels ប្រទេសដូចពីវិធានការក្នុងការរឹតបន្តឹងឬក៏អាចនឹងជួយទៅលើគោលការណ៍អនុគ្រោះពន្ធអ្វីៗគ្រប់យ៉ាងលើកលែងតែអាវុធហើយក្នុងនោះប្រទេសកម្ពុជាយើងក៏ជាប្រទេសមួយដែលមានតក្កានុពលនឹងត្រូវបានទទួលបានការលើកលែងពន្ធ EBA ហ្នឹងគឺដូចជាប្រទេសភូមាបងប្អូននៃប្រទេសកម្ពុជាផងដែរតែដោយសារតែការស្វែងរកការបិទនោះក្រោយមកសហភាពអឺរ៉ុបបានចេញនៅដំណោះស្រាយមួយគឺស្នើឲ្យរដ្ឋាភិបាលនៅប្រទេសកម្ពុជាធ្វើការស្ដារឡើងវិញនៅប្រព័ន្ធលទ្ធិប្រជាធិបតេយ្យក៏ដូចជាការគោរពសិទ្ធិមនុស្សអញ្ចឹងបានជាពេលបច្ចុប្បន្ននេះយើងឃើញថាប្រព័ន្ធនៃការអនុគ្រោះពន្ធនៅក្នុងប្រទេសកម្ពុជាដែលធ្លាប់ទទួលបានពិសេសផ្ដោតសំខាន់ទៅលើវិស័យកាត់ដេររួមជាមួយនឹងវិស័យកសិកម្មដ៏ធំពីព្រោះថានៅក្នុងប្រទេសកម្ពុជាយើងការនាំចេញអង្គររួមជាមួយនឹងវិស័យកសិកម្មទៅកាន់ទីផ្សារអឺរ៉ុបមានប្រមាណ 40% នៃទិន្នផលសរុបនៃការនាំចេញហើយយើងដឹងហើយថាការទីផ្សារនៅសហភាពអឺរ៉ុបមានសារៈសំខាន់ណាស់សម្រាប់កសិករក្នុងប្រទេសកម្ពុជាប្រសិនបើបញ្ហាប្រឈមនៅពេលថ្ងៃមុខប្រសិនបើ EBA ធ្វើការរឹតបន្តឹងឬក៏យកពន្ធទៅលើការនាំអង្គរត្រូវអង្គរឬផលិតផលកសិកម្មពេញថ្ងៃមុខនោះយើងមើលឃើញថាបញ្ហាទីផ្សារក្នុងការលក់ផលិតផលកសិកម្មពិសេសវិស័យស្រូវអង្ករក្នុងប្រទេសកម្ពុជានឹងគឺអាចនឹងប៉ះពាល់ខ្លាំងខណៈដែលប៉ះពាល់ខ្លាំងនៅពេលដែលបច្ចុប្បន្ននេះយើងមិនទាន់បានទទួលបានការរដ្ឋបတ်នឹងបើកចំហនៃការនាំចូលដោយគោលនយោបាយ EBA នៅឡើយប៉ុន្តែបញ្ហាទីផ្សារសម្រាប់កសិករក្នុងការលក់ផលិតផលនៃកសិកម្មនឹងមានទីផ្សារទាបហើយគាត់មិនអាចតែលោកផលិតផលគាត់នឹងឆ្លើយតបទៅនឹងឬក៏បានផ្ដល់ចំណេញទៅលើទុនដែលគាត់បានចំណាយទី2នៅពេលដែលបញ្ហាវិស័យកសិកម្មនឹងមិនមានរੂបបានក្នុងតម្លៃថោកហើយការបញ្ជាទិញនៅក្នុងសហភាពអឺរ៉ុបនឹងកាន់តែរឹតបន្តឹងខ្លាំងច្បាស់ណាស់ប្រជាកសិករក្នុងប្រទេសកម្ពុជាដែលពួកគាត់
បានកម្ចីបុលពីស្ថាប័នធនាគារឬមីក្រូហិរញ្ញវត្ថុហ្នឹងគាត់នឹងមិនមានលទ្ធភាពក្នុងការធ្វើការសងត្រឡប់ទៅនឹងប្រាក់ដែលគាត់បានចៃបុលក្នុងការបង្កប់មុខរបរវិស័យកសិកម្មអញ្ចឹងលទ្ធភាពទាំងអស់នេះក៏វាលទ្ធភាពតិចតួចបំផុតក្នុងការចៃបុលក្នុងការសងអញ្ចឹងវាអាចធ្វើឲ្យស្ថាប័នវិស័យប្រព័ន្ធហិរញ្ញវត្ថុរបស់វិស័យឯកជនហ្នឹងក៏អាចនឹងមានបញ្ហាដែរហើយជាក់ស្ដែងណាកាលពីពេលថ្មីៗនេះអនុណាងធនាគារក្នុងស្រុកក៏ដូចជាតំណាងសមាគមធនាគារក្នុងស្រុកក៏បានលើកឡើងអំពីការព្រួយបារម្ភទៅលើស្ថិរភាពវិស័យហិរញ្ញវត្ថុនិងធនាគារនៅក្នុងប្រទេសកម្ពុជាព្រោះថាកសិករភាគច្រើននៅក្នុងតំបន់ជនបទក្នុងប្រទេសកម្ពុជាក៏បានប្រើប្រាស់ពូជជាកម្ចីនៅមីក្រូអលុយនៅក្នុងស្ថាប័នមីក្រូហិរញ្ញវត្ថុផងដែរហើយបញ្ហាទាំងអស់នេះដែលជាបញ្ហាមួយដែលព្រួយបារម្ភខ្លាំងសម្រាប់មុខរបរទីផ្សារកសិកម្មក្នុងប្រទេសកម្ពុជាដែលមានជាង80%នៃកសិករដែលគាត់អាស្រ័យផលលើវិស័យកសិកម្មហើយគាត់ធ្វើស្រែពួកគាត់ក្នុងការលក់ត្រូវលង្កដើម្បីរកចំណូលទទួលទៀតក្នុងការស្ដារនិងកសាងសេដ្ឋកិច្ចជាតិផងដែរហើយយើងថាយើងព្រួយបារម្ភមែនទែនទៅលើផលប៉ះពាល់ហ្នឹងប៉ុន្តែសម្រាប់ខ្ញុំដល់ជាអនុសាសន៍ទៅដល់សហព័ន្ធស្រូវអង្ករថាបញ្ហាទាំងអស់នេះគួរតែដាក់លិខិតទៅកាន់ពីរដ្ឋាភិបាលប្រទេសកម្ពុជាវិញដើម្បីឲ្យរដ្ឋាភិបាលធ្វើការដោះស្រាយទៅលើសំណើឬក៏តម្រូវការចាំបាច់របស់អាសាភិបាលអឺរ៉ុបដែលបានដាក់ស្នើឲ្យរដ្ឋាភិបាលធ្វើការដោះស្រាយពីព័ត៌មានសំខាន់គឺនៅលើរដ្ឋាភិបាលផងដែរហើយប្រសិនបើរដ្ឋាភិបាលមិនគិតគូរទៅលើបញ្ហាទីផ្សារដែលយើងកំពុងតែមានស្ដាប់ទេយើងអត់ខ្វាយខ្វល់ទេយើងនឹងអាចប្រឈមទៅលើបញ្ហាពិសេសគឺកសិករគាត់អាចនឹងធ្លាក់ខ្លួនកាត់តែក្រីក្រទៅនៅពេលដែលផលិតផលកសិកម្មលក់បានថោកពួកគាត់មិនអាចតែសងលុយទៅលើស្ថាប័នមីក្រូរញ្ញវត្ថុហើយធនាគារទេច្បាស់ណាស់គាត់ឈប់ធ្វើស្រែធ្វើចម្ការហើយគាត់នឹងចំណាក់ស្រុកដើម្បីស្វែងរកថវិកាចិញ្ចឹមជីវិតក៏ដូចជាដោះបំណុលនៅមីក្រូហិរញ្ញវត្ថុដែលគាត់បានចម្ពាក់ហ្នឹងចាយើងគិតថាវាគឺជាបញ្ហាមួយដែលប្រឈមមែនទែនសម្រាប់ប្រទេសកម្ពុជាប៉ុន្តែទោះបីយ៉ាងណាប្រទេសកម្ពុជានៅមានឱកាសនៅឡើយសម្រាប់ការស្ដារនិងធ្វើការទប់ទល់ដើម្បីធ្វើយ៉ាងម៉េចកុំឲ្យសហភាពអឺរ៉ុបធ្វើការផ្ជួរគោលនយោបាយអនុគ្រោះពន្ធហើយមិនតែប៉ុណ្ណោះយើងបានទូពលមានខ្លះខ្លះមិនបោះលាស់ថាក្រៅតែពីវិស័យស្រូវអង្ករដូចជាវិស័យស្ករឬវិស័យផ្សេងផ្សេងទៀតក៏នឹងត្រូវបានរងនឹងការយកពន្ធផងដែរពីសហភាពអឺរ៉ុបទៅថ្ងៃមុខអញ្ចឹងយើងព្រួយបារម្ភផងដែរសម្រាប់ក្រុមហ៊ុនឯកជនដែលធ្វើការវិនិយោគទៅលើវិស័យកសិឧស្សាហកម្មពិសេសវិស័យស្ករហ្នឹងក៏អាចនឹងប្រឈមទៅលើការខាតបង់ថវិកាជាច្រើនដែរហើយខ្ញុំគិតថាកម្ពុជាយើងគួរតែរដ្ឋាភិបាលគួរតែគិតអត្ថប្រយោជន៍បញ្ហាជាតិជាសំខាន់សម្រាប់ប្រជាជនកម្ពុជាហើយមិនសង្កត់ថាមិនបណ្ដោយឲ្យកម្ពុជាប្រជាជនកម្ពុជារងបញ្ហាដោយសារតែវិបត្តិសេដ្ឋកិច្ចទៅថ្ងៃមុខដែលអាចនឹងកើតមាននៅពេលដែលសហភាពអឺរ៉ុបក្នុងការជួគោលការណ៍អនុគ្រោះពន្ធ EBA នេះផងដែរបាទចាសសូមអរគុណលោកសាវឿនចាសលោកបានលើកឡើងក្បោះក្បាយទៅហើយចាសហើយដោយសារតែពេលវេលាយើងខ្លីដែរចាសខ្ញុំសូមជម្រាបលាលោកត្រឹមតែប៉ុណ្ណេះចាសសូមអរគុណជួបគ្នានៅឱកាសក្រោយទៀតចាសបាទសូមជម្រាបលាបងគណៈកម្មការអឺរ៉ុបដែលជាស្ថាប័នគ្រប់គ្រងលើគោលនយោបាយពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបនឹងធ្វើសេចក្តីសម្រេចចុងក្រោយមួយនៅមុនដំណាច់ឆ្នាំ2018នេះថាតើត្រូវគិតពុនពីការនាំអង្ករចូលពីកម្ពុជានិងប្រទេសមីយ៉ាន់ម៉ាឬក៏ភូមាដែរឬយ៉ាងណាទៅកាន់ទីផ្សារអឺរ៉ុបនោះការសម្រេចនេះធ្វើឡើងក្រោយពេលដែលក្រុមប្រទេសទាំង28ដែលជាសមាជិករបស់សហភាពអឺរ៉ុបបានបរាជ័យបោះឆ្នោតផ្អែកតាមមតិភាគច្រើននៅក្នុងការអនុម័តទៅលើវិធានការការពារដែលជាសំណើរបស់ប្រទេសអ៊ីតាលីឲ្យសហភាពអឺរ៉ុបគិតពុនលើអង្គនាំចូលពីកម្ពុជានិងប្រទេសមីយ៉ាន់ម៉ាឬក៏ភូមាចូលទៅទីផ្សារអឺរ៉ុបនោះកាលពីថ្ងៃទី16ខែកុម្ភៈឆ្នាំ2018កន្លងទៅប្រទេសអ៊ីតាលីបានដាក់សំណើតវ៉ានេះផ្អែកតាមមាត្រា24នៃច្បាប់ស្ដីពីប្រព័ន្ធនៃការអនុគ្រោះពន្ធរបស់អឺរ៉ុបឬក៏ GSP ដោយសារតែប្រទេសនេះយល់ថាបរិមាណឬក៏តម្លៃអង្គនាំចូលពីប្រទេសទាំងពីរនេះបង្កជាការគំរាមកំហែងធ្ងន់ធ្ងរដល់សមត្ថភាពប្រកួតប្រជែងដោយផ្ទាល់របស់ខ្លួនស្របពេលដែលប្រទេសទាំងពីរនេះទទួលបាននូវប្រព័ន្ធអនុគ្រោះពន្ធពិសេសគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬក៏ EBA បសិនបើគណៈកម្មការអឺរ៉ុបសម្រាប់យកពន្ធលើការនាំចូលអង្គរកម្ពុជានិងមីយ៉ាន់ម៉ាមែននោះ
នោះប្រទេសទាំងពីរត្រូវបង់ពន្ធនៅក្នុងអត្រាជិត200ដុល្លារអាមេរិកនៅក្នុងអង្ករមួយតោនសម្រាប់ឆ្នាំដំបូងគឺ2019អត្រាពន្ធនេះនឹងធ្លាក់ចុះមកនៅជាង170ដុល្លារនៅក្នុងអង្ករមួយតោនក្នុងឆ្នាំ2020និងជាង141ដុល្លារនៅក្នុងអង្ករមួយតោននៅក្នុងឆ្នាំ2021អង្គការនាំចេញពីកម្ពុជានិងមីយ៉ាន់ម៉ាទៅសហភាពអឺរ៉ុបនេះបានកើនឡើងខ្លាំងពី 9,000 តោននៅក្នុងឆ្នាំ2012ដល់ 360,000 តោននៅក្នុងឆ្នាំ2017ដែលហេតុការណ៍នេះបណ្ដាលឲ្យតម្លៃអង្គការនៅសហភាពអឺរ៉ុបប្រឈមទៅនឹងការធ្លាក់ចុះយ៉ាងគំហុកនិងបង្កឲ្យមានការខឹងសម្បារយ៉ាងខ្លាំងពីកសិករតាមបណ្ដាប្រទេសសហភាពអឺរ៉ុបជាពិសេសនៅប្រទេសអ៊ីតាលីនិងអេស្ប៉ាញដំណើរឲ្យគិតពុនលើអង្គការកម្ពុជានិងមីយ៉ាន់ម៉ានេះគឺជាសំណុំរឿងដាច់ដោយឡែកមួយទៀតពីរឿងដែលសហភាពអឺរ៉ុបកំពុងតែពិចារណាលើនីតិវិធីដកហូតប្រព័ន្ធការអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែសពាវុធឬក៏ EBA ចេញពីកម្ពុជាដោយសារតែក្រុមមេដឹកនាំរបបក្រុងភ្នំពេញបានគាស់រំលើងប្រព័ន្ធប្រជាធិបតេយ្យជាស្ថាពរដែលនេះមានន័យថាកម្ពុជាប្រឈមនឹងការយកពន្ធពីសហភាពអឺរ៉ុបលើគ្រប់មុខទំនិញទាំងអស់បូករួមទាំងអង្គការផងបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំនឹងសម្ភាសផ្ទាល់តាមប្រព័ន្ធវីដេអូ Skype ជាមួយនឹងលោកថេងសាវឿនអគ្គលេខាធិការសម្ព័ន្ធសមាគមកសិករកម្ពុជាដើម្បីសាកសួរលោកបន្ថែមជំនាញបញ្ហានេះដូចតទៅបាទសូមជម្រាបសួរលោកសាវឿនបាទសូមជម្រាបសួរលោកមូណារ៉េតក៏ដូចជាជម្រាបសួរនឹងក្រាបបាយបង្គំព្រះទេរាធិរៈគ្រប់អង្គអ្នកកំពុងតាមដានការផ្សាយទូលទាស់អាស៊ីសេរីផងដែរបាទបាទលោកសាវឿនព័ត៌មានតកតងជាមួយនឹងការដែលគណៈកម្មការអឺរ៉ុបមិនទាន់មូលមាត់គ្នាដើម្បីសម្រេចថាតើត្រូវយកពុនឬក៏មិនទាន់យកពុនអង្គការកម្ពុជានាំចេញទៅទីផ្សារអឺរ៉ុបនេះតើដំណឹងនេះវាជាសារអ្វីសម្រាប់ខាងកសិករខ្មែរឬក៏លោកតែម្ដងដែលធ្វើការខាងផ្នែកជួយកសិករនេះលោកណារ៉េតយើងដឹងហើយថាទីផ្សារនៃការនាំស្រូវអង្ករពិសេសគឺអង្ករចេញសម្រាប់ពីប្រទេសកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិគឺមានសហភាពអឺរ៉ុបគឺជាទីផ្សារមួយដ៏ធំសម្រាប់ប្រទេសកម្ពុជាក្នុងការនាំចេញហើយយើងដឹងថាឆ្នាំកន្លងមកវិស័យកសិកម្មជាង 40% បាននាំចេញទៅលក់នៅទីផ្សារអឺរ៉ុបពិសេសគឺប្រទេសទាំង28នៅសមាជិកដែលជាសមាជិករបស់សហភាពអឺរ៉ុបហើយអ្វីដែលយើងមានក្តីសង្ឃឹមខ្លះផងដែរនៅក្នុងគណៈដែលការបោះឆ្នោតសម្រាប់របស់ប្រទេសនៃតំណាងសមាជិកសហភាពអឺរ៉ុបហ្នឹងមិនបានទុកចិត្តក្នុងថាតើកំណត់កម្ពុជាយកពន្ធអង្គរលើការនាំចូលអង្គរពីប្រទេសកម្ពុជាឬអត់ប្រសិនបើជាការបោះឆ្នោតនេះជាប់ថានឹងការយកពន្ធអង្គរពីប្រទេសកម្ពុជាយើងនឹងអាចនឹងជាអត្តពលនឹងផលប៉ះពាល់ខ្លាំងសម្រាប់កសិករប្រទេសកម្ពុជាពិសេសគឺកសិករខ្នាតតូចដែលគាត់រស់នៅតំបន់ជនបទហើយគាត់ធ្វើស្រែធ្វើចម្ការដើម្បីផលិតបានស្រូវហើយអាចធ្វើការយកស្រូវទៅកាន់លក់អង្គរនាំចេញទៅកាន់ប្រទេសផ្សេងៗនៅទីផ្សារអន្តរជាតិហ្នឹងក៏ប៉ុន្តែទោះបីជាប្រទេសទាំងអស់នេះមិនទាន់បានសម្រេចចិត្តយ៉ាងណាក៏ដោយប៉ុន្តែកសិករចិត្តទាំងក្រោយនៅចុងឆ្នាំនេះគឺស្ថិតនៅលើគណៈកម្មការរបស់សហភាពអឺរ៉ុបគឺជាគណៈកម្មការពាណិជ្ជកម្មអ្វីដែលខ្ញុំព្រួយបារម្ភថាប្រទេសសហភាពអឺរ៉ុបគឺជាអង្គការអន្តរជាតិនៃប្រទេសមួយដែលគេបង្កើតឡើងដើម្បីជួយដោះស្រាយបញ្ហារបស់ប្រជាជនអឺរ៉ុបដើម្បីជួយដោះស្រាយបញ្ហានៅលើកម្ពុជានិងផលប្រយោជន៍របស់ប្រជាពលរដ្ឋនឹងនៅតាមប្រទេសផ្សេងៗនៃសហភាពអឺរ៉ុបជាទូទៅការសម្រេចចិត្តរបស់អន្តរជាតិនៃសម្ព័ន្ធភាពនៃប្រទេសនីមួយៗគឺគេគិតផលប្រយោជន៍នឹងការពារផលប្រយោជន៍ដល់ប្រទេសនៃជាសមាជិកជាមុនដែលជាអត្តភាពមុននឹងគេគិតគូរអំពីប្រទេសដែលជាដៃគូឬក៏ប្រទេសដែលជាដំណើរការសហប្រតិបត្តិការក្នុងការធ្វើពាណិជ្ជកម្មហើយកម្ពុជាយើងក៏ជាប្រទេសមួយមិនមែនជាសមាជិករបស់សហភាពអឺរ៉ុបទេអញ្ចឹងលក្ខភាពទីមួយនៃអត្តភាពហ្នឹងបានន័យថាភាពលំអៀងទៅលើគណៈកម្មការសហភាពអឺរ៉ុបហ្នឹងគឺគេគិតពីផលប្រយោជន៍និងផលប៉ះពាល់របស់ប្រជាពលរដ្ឋនៅក្នុងប្រទេសទាំង208ពិសេសគឺប្រទេសអ៊ីតាលីនិងប្រទេសស្ប៉ាញគឺជាប្រទេសដែលស្ថិតជាប្រទេសក្នុងសមាជិករបស់សហភាពអឺរ៉ុបអានឹងយើងអាចថាយើងនឹងអាចចាញ់នៅការឲ្យអត្តភាពនេះមួយហើយទី2កម្ពុជាយើងក៏ស្ថិតនៅក្នុងតែផ្នែកមួយនៃការរិះគន់និងការលើកឡើងផងដែរថាយើងរងនៅប្រទេសកម្ពុជារងនៅការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យហ្នឹងអន់ថយហើយកម្ពុជានាំផលិតផលកសិកម្មនិងវិស័យផ្សេងៗទៅប្រទេសទីផ្សារសហភាពអឺរ៉ុបតាមរយៈគោលនយោបាយអ្វីៗគ្រប់យ៉ាងលើកលែងតែ
អាវុធនៃគោលការណ៍អនុគ្រោះពន្ធអញ្ចឹងបច្ចុប្បន្នយើងឃើញលោកបានមានប្រសាសន៍មុនដែលយើងដាច់ខ្សែទូរសាពតកតងគ្នានឹងគឺលោកមានប្រសាសន៍អំពីស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យកម្ពុជាក៏វាជាក្តីកង្វល់មួយដែរដែលអាចនឹងធ្វើឲ្យគណៈកម្មការអឺរ៉ុបដែលមានប្រទេស28ដែលកំពុងតែមិនពេញចិត្តទៅនឹងស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាសពថ្ងៃស្រាប់ផងនឹងអាចនឹងលំអៀងទៅរកការសម្រេចណាមួយដែលដាក់រឹបយកពន្ធទៅលើការនាំចេញអង្ករទៅអឺរ៉ុបនេះលោកសាវឿនបន្តថាការនាំអង្គរនេះគឺភាគីដែលប្តឹងគឺអ៊ីតាលីហើយនិងប្រទេសអេស្ប៉ាញជាពិសេសហ្នឹងគឺមែនតើគាត់មិនមែនថាដោយសារតែរឿងអាបញ្ហារំលោភសិទ្ធិមនុស្សប៉ុន្តែដោយសារតែរឿងអង្គរដែលនាំចេញទៅហ្នឹងគឺវាជន់ទីផ្សារអឺរ៉ុបនៅពេលដែលជន់ទីផ្សារអឺរ៉ុបទៅធ្វើឲ្យកំណើននៃផលិតផលហ្នឹងច្រើនអាតម្រូវការហ្នឹងវាអាចថាវាធ្វើឲ្យតម្លៃហ្នឹងធ្លាក់ចុះហើយការដែលនាំចេញពីខ្មែរហ្នឹងបើទៅថាមិនតាក់ទងនឹង EBA ក៏ដោយចុះនៅក្នុងន័យនេះដោយសារតែកម្ពុជាឥឡូវនេះកំពុងតែទទួលបានអា EBA នេះដែលធ្វើឲ្យអាការនាំចេញអង្គរឬក៏ទំនិញអីផ្សេងផ្សេងហ្នឹងគឺវាអត់យកពន្ធទៅធ្វើឲ្យអង្គរអាចនាំចេញនៅក្នុងតម្លៃធៀងទាបអញ្ចឹងគាត់អាចលក់នៅទីផ្សារអឺរ៉ុបបានទៀតដែលធ្វើឲ្យមានការប្រកួតប្រជែងពិបាកជាមួយនឹងអង្គររបស់អ៊ីតាលីឬក៏ប្រទេសអេស្ប៉ាញអញ្ចឹងសរុបសេចក្តីមកលោកព្រួយបារម្ភទេថាបើសិនជាស្ថានភាពអត់មានការកែប្រែអីនោះវានឹងប៉ះពាល់អាចនឹងគេដាក់ទោសទណ្ឌឬក៏អាចថាសង្កត់យកពន្ធនឹងបាទសម្រាប់ខ្ញុំនៅតែមានការព្រួយបារម្ភពីព្រោះថាយើងទម្រាំបានទទួលបាននៅដំណាក់ដំណងកិច្ចសហប្រតិបត្តិការការទូតឬក៏ពាណិជ្ជកម្មវាពិបាកដែរទាំងរដ្ឋាភិបាលនិងប្រជាពលរដ្ឋកម្ពុជាហើយយើងចង់រក្សាទីផ្សារដែលមានស្រាប់សម្រាប់ការលក់ផលិតផលវិស័យកសិកម្មនិងផលិតផលផ្សេងផ្សេងទៅកាន់សហភាពអឺរ៉ុបព្រោះថាយើងទទួលបានអត្ថប្រយោជន៍ច្រើនអំពីគោលការណ៍នៅក្រសួងហើយអ្វីដែលខ្ញុំព្រួយបារម្ភព្រោះថាជាទូទៅសហភាពអឺរ៉ុបគឺគោលការណ៍រួលកិច្ចសហប្រតិបត្តិការទាំងពាណិជ្ជកម្មទាំងមុខជំនួយនិងផ្នែកផ្សេងផ្សេងគឺគេអនុលោមទៅលើការអន្តរូបសិទ្ធិមនុស្សជាមូលដ្ឋាននិងដំណើរការលទ្ធិប្រជាធិបតេយ្យពីព្រោះថាប្រទេសនៅសហភាពអឺរ៉ុបទាំងអស់ហ្នឹងគឺតែគេប្រកាន់នៅគោលការណ៍ទាំងអស់ហ្នឹងហើយគោលការណ៍សហភាពអឺរ៉ុបរហូតដល់មានការប្រើប្រាស់នៅរូបិយប័ណ្ណវត្ថុនៃការប្រើប្រាស់ហ្នឹងគឺយូរ៉ូទៅទៀតអញ្ចឹងយើងនៅតែមានការព្រួយបារម្ភពីព្រោះថាគ្រឹះសំខាន់នៃប្រទេសលោកសេរីគឺគាត់គេប្រកាន់ណាស់រឿងសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យក៏ប៉ុន្តែទោះបីយ៉ាងណាយើងឃើញថាស្ថានភាពនៃពេលកន្លងទៅថ្មីថ្មីគឺថារដ្ឋាភិបាលប្រទេសកម្ពុជាតាមរយៈក្រសួងមហាផ្ទៃក៏ដូចជាក្រសួងការបរទេសបានចេញនៅសេចក្តីថ្លែងការណ៍គោលដូចជាគោលការណ៍ណែនាំជាបន្តបន្ទាប់ក្នុងការស្ដារនៅប្រព័ន្ធលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សហើយយើងជឿជាក់ថារដ្ឋាភិបាលប្រសិនបើគិតអំពីអត្ថប្រយោជន៍ប្រជាពលរដ្ឋហើយនឹងគិតបញ្ជីនៅរាល់គណៈកម្មទាំងឡាយណាដែលអាចកើតឡើងជាយថាហេតុព្រោះថាវាគឺជាការគប់ជួនមែនទែនដែលសហភាពអឺរ៉ុបកំពុងតែសម្លឹងមកមើលកម្ពុជាទៅលើបញ្ហានេះរួមជាមួយនឹងការបដិងឡើងពីប្រទេសដែលជាសមាជិករបស់សហភាពអឺរ៉ុបបាទហើយយើងទោះយ៉ាងណាកម្ពុជានៅសល់ពេល12ខែក្នុងការបង្ហាញមុខមាត់ថាដើម្បីទទួលបាននៅបន្តគោលការណ៍នៅប្រព័ន្ធហ្នឹងបាទ12ខែហ្នឹងមែនតើទៅនៅខាច់ណាស់ហើយព្រោះ2ខែកន្លងទៅនៅសល់ប្រហែលជា10ទេលោកសឿនមួយទៀតតាក់ទងជាមួយនឹងកសិករវិញទីផ្សារអឺរ៉ុបនេះគ្រាន់តែនាំអង្គរដែលនាំចេញទៅក្រៅហ្នឹង 40% ចូលទៅទីផ្សារអឺរ៉ុបនៅមានកង្វល់ពីកសិករច្រើនណាស់ដែលថាខ្វះទីផ្សារហ្នឹងថាតើការដែលខ្វះទីផ្សារហ្នឹងគឺដោយសារមូលហេតុអ្វីហើយចុះបើសិនជាគេបិទទីផ្សារអឺរ៉ុបទៀតហ្នឹងគឺមិនដឹងជាខ្វះប៉ុណ្ណាទៀតលោកសឿនយ៉ាងម៉េចដែរហ្នឹងជាការពិតណាស់បច្ចុប្បន្នយើងមានទីផ្សារធំសម្រាប់លក់ទៅកាន់បរទេសហើយយើងនៅតែមានកង្វល់លើទីផ្សារពិសេសគឺនៅពេលដែលប្រជាពលរដ្ឋជាអ្នកផលិតស្រូវអង្ករហ្នឹងគាត់នៅមានទីផ្សារថោកនៅឡើយហើយគាត់នៅពេលដែលប្រមូលផលគាត់លក់បាមកវិញគឺមិនរួចថ្លៃដើមនៃការចំណាយទៅលើថវិការបស់គាត់ក្នុងការប្រកបមុខរបរកសិកម្មទេហើយបើសិនជាមានការបាត់បង់ទីផ្សារដ៏ធំទីនេះគឺវាគឺជាបញ្ហាធំមែនទែនសម្រាប់ប្រជាពលរដ្ឋហើយអត្រាសូមជម្រាបថាប្រជាពលរដ្ឋទាំងអស់ហ្នឹងគាត់កំចីបុលពីមីក្រូរ៉ាញ់ថុនឹងហើយនឹងទានាគីឯកជនហើយបើសិនបើទីផ្សារចុះថោកហើយយើងបាត់បង់ទីផ្សារទៀតធម្មតាឈ្មួញគាត់អាចរកទីឬនាំចេញបានដោយសារតែគាត់មានទីផ្សារទូលំទូលាយប៉ុន្តែបើសិនជាទីផ្សារទៅបានរដ្ឋបတ်ផលប៉ះពាល់ធំជាងគេហ្នឹងគឺកសិករខ្នាតតូចដែលគាត់
ម្ចីអធិការពីធនាគាររ៉ាំងវត្ថុហើយអ្នកចំនួនគាត់មិនសូវប្រួយបារម្ភពីព្រោះថាគាត់មានទុនមានពន្ធឬក៏មានថវិកាដើម្បីបំរុងទុកក្នុងការដោះស្រាយក៏ប៉ុន្តែកសិកររកមួយរដូវធ្វើស្រែមួយរដូវដើម្បីដោះទល់មួយរដូវព្រោះតែចិញ្ចឹមជីវិតទេបើសិនជាគាត់បាត់បង់ទីផ្សារហើយកម្ពុជាយើងបាត់បង់នៅទីផ្សារអឺរ៉ុបឬក៏យកពន្ធហ្នឹងគឺយើងមានបញ្ហាជួបប្រទេសបញ្ហាច្រើនមែនតើពិសេសគឺតម្លៃកសិផលនឹងអាចចុះថោកហើយប្រទេសផ្សេងផ្សេងទៀតក៏គេសម្រុកឬក៏ទំនាក់ទំនងពាណិជ្ជកម្មដើម្បីដណ្ដើមទីផ្សារពីកម្ពុជាសម្រាប់ពួកដែរមិនមែនការផលិតស្រូវនឹងមានតែកម្ពុជាទេមានថៃមានវៀតណាមមានភូមាអីជាដើមអញ្ចឹងយើងត្រូវរដ្ឋាភិបាលក៏ដូចជាប្រជាជនកម្ពុជាយើងត្រូវការទីផ្សារសម្រាប់គ្រប់ហើយសម្រាប់ពួកខ្ញុំជាកូនកសិករម្នាក់យើងមិនចង់ឃើញការបាត់បង់ទីផ្សារឬក៏មិនចង់ឃើញទុនកម្មដោយយថាហេតុណាមួយដែលតាមជាប់រវាងគោលការណ៍អនុគ្រោះពន្ធ EBA រួមជាមួយនឹងបញ្ហាកើតឡើងរវាងការនាំអង្គការចូលទៅកាន់លក់ទីតាអឺរ៉ុបនឹងត្រូវបានយកពន្ធនោះទេព្រោះវាធ្វើឲ្យបាត់បង់អត្ថប្រយោជន៍ជាច្រើនដែលកសិករនៅក្នុងកសិករខ្នាតតូចក្នុងប្រទេសកម្ពុជាធ្លាប់ទួលបានផងដែរបាទលោកសវឿនសំណួរចុងក្រោយដោយសារពេលវេលាយើងខ្លីខ្ញុំលោកមានប្រសាសន៍ថាអ្នកជំនួញមែនតើគាត់មិនសូវព្រួយបារម្ភទេអឺហើយលោកក៏មិនចង់ឃើញឲ្យមានទណ្ឌកម្មនឹងដែរក៏ប៉ុន្តែប្រមុខរដ្ឋាភិបាលជាពិសេសគឺលោកហ៊ុនសែនគឺធ្លាប់បាននិយាយឲ្យថាមិនអោនក្បាលមិនត្រូវការពឹងខាងប្រទេសបរទេសអីនៅក្នុងតាក់ទងជាមួយនឹងរឿងហ្នឹងទេព្រោះប្រទេសកម្ពុជាឥឡូវសេដ្ឋកិច្ចហ្នឹងងាយចម្រើនល្មមនឹងគេដកឲ្យអ្វីៗដែលមានស្រាប់ហ្នឹងយូរឆាប់នៅក្នុងគេដកទៅវិញឯព្រោះប្រទេសនេះរីកចម្រើនសេដ្ឋកិច្ចទៅខ្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបក៏មិនតែតិចទៀតទៅកម្រិតខ្ពស់អីជាដើមអ្វីដែលគាត់អះអាងនោះតើអ្វីដែលជាសាររបស់លោកសវឿនតែម្ដងទៅដល់ប្រមុខដឹកនាំឬក៏ដល់របបលោកហ៊ុនសែនតែម្ដងដើម្បីបញ្ជាបញ្ហានេះសម្រាប់ខ្ញុំកូនសោសំខាន់ទៅដំណោះស្រាយបញ្ហាគឺនៅលើរដ្ឋាភិបាលក្នុងប្រទេសកម្ពុជាក្នុងការបន្តដំណើរការនៃការទំនាក់ទំនងការទូតក៏ដូចជាទំនាក់ទំនងពាណិជ្ជកម្មសម្រាប់រកទីផ្សារជូនដល់កសិករពីព្រោះថារដ្ឋាភិបាលត្រូវបានផ្ដល់សេចក្តីទុកចិត្តដល់កសិករហើយជាតំណាងភាពរដ្ឋការដោះស្រាយមួយវិញទៀតអានសម្រាប់នៅកម្ពុជាអ្នកមានមធ្យមអ្នកដែលគេមានប្រាក់ច្រើនអុកញ៉ាអីហ្នឹងគឺគាត់មិនមានសូវមានការប៉ះពាល់ប៉ះពាល់ក្រមឯងក៏ប៉ុន្តែកសិករនៅក្នុងប្រទេសកម្ពុជាតំបន់ជនបទមួយចំនួនគាត់នៅតែប្រយុទ្ធប្រងពីទោះបីបច្ចុប្បន្ននេះរដូវប្រមូលផលហើយគាត់នៅតែលក់ស្រូវមិនបានរួចថ្លៃដើមហើយអ្នកខ្លះទៅទៀតមិនហ៊ាននឹងលក់ស្រូវពីព្រោះថាលទ្ធផលនៃការទទួលបានទិន្នផលស្រូវក្នុងប្រទេសកម្ពុជារដូវតំបន់មួយចំនួនរដូវនេះក៏មានតិចផងដែរហើយទីផ្សារក៏ថានៅក្រមការប្រគួតប្រជែងខណៈដែលពួកគាត់ក៏មានកង្វះខាតទុននិងបច្ចេកទេសក្នុងការវិនិយោគក្នុងការនាំចេញដែរអញ្ចឹងរដ្ឋាភិបាលត្រូវតែបន្តប្រឹងប្រែងទៀតទៅលើការគាំទ្រដល់កសិករតាមរយៈការផ្តល់ហិរញ្ញវត្ថុជាដើមទុនអត្រាការប្រាក់ទាបការស្ដារប្រព័ន្ធគិរិយាសាស្ត្រដើម្បីគ្រប់គ្រងទឹកនិងការផ្តល់បច្ចេកទេសក្នុងការវិនិយោគរួមជាមួយនឹងលសំណួតស្រូវក៏ដូចជាស្តុកទុកនៅស្រូវផ្សេងផ្សេងសម្រាប់កសិករហើយអ្វីដែលធំបំផុតសំខាន់ហ្នឹងប្រសិនបើយើងទីផ្សារមិនអាចសាភិបអរមិនអាចទទួលទិញក៏ទេយើងក៏មានបញ្ហាអញ្ចឹងរដ្ឋាភិបាលត្រូវតែគិតគូរថាវិការទុកដើម្បីជួយចិញ្ចឹមស្រូវស្តុកទុករបស់កសិករពីព្រោះថាកសិករគាត់មិនមានលទ្ធភាពគ្រប់គ្រាន់ទេនៅពេលដែលស្រូវចុះថោកហើយគាត់មានប្រាក់ណាតែផងការប្រាក់ធនាគារឬក៏មីក្រូហិរញ្ញវត្ថុដែលគាត់បានបញ្ជាក់សម្រាប់មកប្រាស្រ័យធ្វើវិស័យកសិកម្មទេបាទបាទអរគុណលោកថេងសាវឿនបាទសូមជម្រាបលាបាទសូមជម្រាបលាបង